รายจิกุลพระสังกรุปองบองพลชุนรวมชีตชีติกรุปสลังระดับเพียงจิตบัญชาจมลูกน้อยระดับตะเจาะระดับรมหายหมอกดอลในเปย์ขมกนี้ทั้งไงนี่จับประดามในพิธีบนไปในพิธีบนอมตุออกบอบปนัยปฏิทสเปียประคายกบาลไปเจาะไอเยื่อบานเคยบานดังอมปีเทียดอากาศปลายปลูดได้ระดับเพียงหนึ่งตะเบนจอบจมนู่ตะดอยระดับรมหายได้เชื่อระดับรงีสถานเพียบโควิดระวังนับปฏิระวังยืนพุทธแม่นแต่เมียนกาทอมทอยก็ผลใจมันตอนบานบรรจบในหลายตีโดยฉะนั้นบ่ตัวใบเกี่ยมมันตอนเมียนกาศึกษาจวบล้อตามใบปิดชื่อสักก็ได้จบก็ผลใจตามบอดปิดสอดในปฏิมุ่ยจำนวนในเปิดได้รถได้ติดเชื้อบานจับดามจงือฉลองแต่งกับมีนไอ้เลยโควิดดาวประมวลตัวใบบานทูสราในขนมปฏิระวายยืนก็ผลใจมันตอนบานมันจบในลอยตีเขยิมประกาศนาเขยิมสมสนาเอาบองโพนไปเชื่อปรอดยกเช็ดตกดะเตลือกากาเพียสกปริบในขนมเพลดเมียนเพียบประเจาะการหลังเชื่อปิเซอำเภอวันเอวเอาโยเช็ดตกดะเชื่อปิเซจมพัวมโนจ่าครองกูซาในมวยในมวยដែលមានចិត្តដូនចិត្តតាឪពុកម្ដាយចាស់ចាស់សូមយកចិត្តទុកដាក់ជាពិសេសគប់គង់សម្រាប់ពួកគាត់ថែតមពួកគាត់ឲ្យគាត់មានការកក់ក្ដៅតាមរយៈការមានផ្ដល់ភួយផ្ដល់មុងសម្រាប់ក្រុមគ្រួសារទាំងនេះជើងមិនអាចមើលស្រាលជាមួយអ្វីដែលនឹងប្រុងនឹងកើតឡើងនោះទេត្រូវមានជំហានចាំបាច់ត្រៀមទុកជាមុនក្នុងនោះសូមបីតកងកម្លាំងប្រវុតក៏បានដោះស្រាយរួចទៅហើយចែករួចទៅហើយនៅអាវរងាសម្រាប់ការពារនៅការជំងឺឆ្លងឬក៏ការពារកុំឲ្យមានការរងាសម្រាប់កងកម្លាំងប្រវុតប៉ុន្តែអ្វីដែលជាការកង្វល់ធំគឺស្ថិតនៅត្រង់មនុស្សចាស់ដែលពួកគាត់ចាញ់រងាដូច្នេះហើយខ្ញុំអំពាវនាវចំពោះក្រុមគ្រួសារដែលមានមាតាបិតាជាដូនជាតាមនុស្សជាមនុស្សចាស់យកចិត្តទុកដាក់ទៅលើការថែទាំសុខភាពរបស់ពួកគាត់មួយផ្នែកទៀតខ្ញុំប្រកាសណាខ្ញុំក៏សូមអំពាវនាវចំពោះអាជ្ញាធរគ្រប់លំដាប់ថ្នាក់សូមមេត្តាយកចិត្តទុកដាក់ចំពោះមនុស្សចាស់ដែលពុំមានទីពឹងមានន័យថាមនុស្សចាស់ដែលពុំមានកូនចៅនៅជាមួយត្រូវផ្ដល់នៅសម្ភារៈចាំបាច់ជាមុងជាភួយដើម្បីឲ្យពួកគាត់មានការកក់ក្ដៅនៅក្នុងកលតិស័កដែលត្រូវឆ្លងកាត់នៅក្នុងដំណាក់កាលនៃរដូវរងានេះសូមឲ្យអាជ្ញាធរគ្រប់ដំណាក់ថ្នាក់សប្បុរសជនក៏ដូចជាការកបាត់ក្រហមគ្រប់ដំណាក់ថ្នាក់យកចិត្តទុកដាក់ទៅលើអ្នកដែលពុំមានទីពឹងពំនាក់ដែលពួកគាត់ងាយនឹងរងគ្រោះដោយសារជំងឺផ្សេងៗជាពិសេសគឺ COVID-19 នេះ
តែម្ដងខ្ញុំប្រកាសណាខ្ញុំក៏សូមអំពាវនាវចំពោះប្រជាអធិការវត្តគ្រប់ទីអារាមសូមព្រះមេត្តាយកចិត្តទុកដាក់ជាមួយនឹងយាយជីតាជីនិយាយរួមគឺមនុស្សចាស់ដែលបានទៅសុំសិលសុំទាននឹងជ្រកនៅក្រោមនៅតាមទីអារាមនានាសូមមេត្តាយកចិត្តទុកដាក់ជួយពួកគាត់បង្កលក្ខណៈឲ្យពួកគាត់មានភាពកក់ក្ដៅតាមរយៈនៃការផ្ដល់ជាភួយជាមុងនៅក្នុងគ្រាដ៏លំបាកនេះសូមបីតែប្រសងខ្លួនឯងដែលមានវ័យចាស់ជរាក៏ត្រូវយកចិត្តទុកដាក់ថែទាំនៅសុខភាពរបស់ព្រះសង្ឃដែលមួយចំនួនមានប្រជជនចាស់ណាស់ទៅហើយរដូវរងាតែងនាំមកនៅជំងឺផ្សេងផ្សេងជាពិសេសគឺផ្ដាសាយហើយភាពផ្ដាសាយនេះនៅក្នុងពេលដែលមានការកើតកូវីដនេះវាងាយនាំទៅដល់ការឆ្លងនៃជំងឺកូវីដពិតប្រាកដដូច្នេះជារួមសារមួយនេះខ្ញុំសំដៅអំពាវនាវជូនចំពោះប្រជាពលរដ្ឋរបស់យើងហើយយកចិត្តទុកដាក់ការពារក្នុងការពារសុខភាពនៅក្នុងរយៈពេលនៃរដូវរងារដូវរំហើយនេះដែលធម្មតាតែងតែមានជំងឺឆ្លងនៅក្នុងដំណាក់កាលនៃប្រទេសរបស់យើងពុំតាន់បានបញ្ចប់នៅកូវីដ19ហានិភ័យនៅមានខ្ពស់នៅឡើយប៉ុន្តែប្រសិនបើយើងទាំងអស់គ្នាមានការយកចិត្តទុកដាក់ថែទាំសុខភាពនេះគឺយើងនឹងអាចឆ្លងកាត់បាននៅក្នុងដំណាក់កាលដែលនឹងមកដល់ពេលផ្ទៃខាងមុខនេះហើយក៏សូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋដែលនឹងធ្វើដំណើរកំសាន្តនៅទីកន្លែងនានាយកចិត្តទុកដាក់ការពារសុខភាពនៅក្នុងដំណាក់កាលនៃពិធីបុណ្យសពះព្រះខែបដាប្រទីបអកអំបុកគុំទូកបើទោះបីយើងមិនបានចាត់តាំងប្រមោព្រំក៏ដោយសូមឲ្យយកចិត្តទុកដាក់ថែទាំនៅតាមទីកន្លែងនានានៅសុវត្ថិភាពមកខាងជាសុវត្ថិភាពតកតងនឹងសន្តិសុខតែមកខាងទៀតគឺសុវត្ថិភាពតកតងទៅនឹងជំងឺឆ្លងដែលត្រូវអនុវត្តឲ្យបានជាប់ជួននៅ3ការពីនិង3កុំដើម្បីជៀសវាងនៅការឆ្លងហើយនឹងត្រូវមានវិធានការគ្រប់គ្រងកូវីដឡើងវិញក្នុងពេលដែលយើងទៅនឹងបើកបានក្នុងរយៈពេលត្រឹមតែ18ថ្ងៃតែប៉ុណ្ណោះសង្ឃឹមថាប្រទេសរបស់យើងនឹងទទួលបាននូវផលប្រយោជន៍ពីការរួមគ្នាដើម្បីការពារនៅសុខភាពរបស់ប្រជាពលរដ្ឋជាពិសេសសារអំពាវនាវនេះគឺសំដៅឆ្ពោះទៅរកមនុស្សចាស់ដែលភាកចានចាញ់រងាដែលត្រូវផ្ដល់ជូនពួកគាត់នៅមុងនៅភួយនៅអ្វីដែលអាចផ្ដល់នៅអាវរងាដែលអាចផ្ដល់ឲ្យពួកគាត់នៅភាពកក់ក្ដៅមួយដើម្បីជៀសវាងឲ្យខាងតែបាននៅការរងងាររហូតទៅដល់គ្រោះថ្នាក់ដល់អាយុជីវិតឬដល់ការឆ្លងសម្រាប់ការឆ្លងនៃជំងឺស្ពេងជេងជាពិសេសកូវីដ19នេះតែម្ដងខ្ញុំប្រកាសណាខ្ញុំសង្ឃឹមទៅលើប្រសង់គ្រប់ព្រះអង្គទៅលើអាជ្ញាធរគ្រប់សម្រាប់ថ្នាក់ទៅលើក្រុមគ្រួសារនីមួយនីមួយយកចិត្តទុកដាក់ចំពោះមនុស្សចាស់ចំពោះជីដូនជីតាឪពុកម្ដាយប
ระบอกลูนสมออบคุณสมออกคุณ